តាំងពីខ្ញុំប្រើប្រាស់ជាមួយនឹង Marine Collagen ហើយគឺខ្ញុំសង្កេតឃើញថាស្បែករបស់ខ្ញុំវារាងភ្លឺហើយក្រចកដៃរបស់ខ្ញុំអីដកលឿនចាសួស្តីបងខ្ញុំឈ្មោះសេសុភ័ណ្ឌមានអាយុ25ឆ្នាំចំណែកការងារខ្ញុំវិញគឺខ្ញុំធ្វើខាងផ្នែកអចលនទ្រព្យមុននឹងខ្ញុំស្គាល់ Marine Collagen ខ្ញុំជួបប្រទះបញ្ហាច្រើនមែនទែនដូចជាសក់យើងអត់សូវមានសំណើមហើយស្បែកខ្ញុំអីហ្នឹងគឺស្ងួនហ្មងបងហើយជាពិសេសក្រចកដៃក្រចកជើងអីហ្នឹងគឺអត់ដោះលឿនទេបងខ្ញុំស្គាល់ Marine Collagen នេះតាមរយៈបណ្ដាញសង្គមបងដំបូងគឺមិត្តភក្តិខ្ញុំគាត់ណែនាំឲ្យហើយក៏ខ្ញុំសាកប្រើទៅគឺបានផលមែនអញ្ចឹងហើយទៅខ្ញុំសម្រេចចិត្តថាទិញឲ្យប្រើវារហូតចឹងណាតាំងពីខ្ញុំប្រើប្រាស់ជាមួយនឹង Marine Collagen ហើយគឺខ្ញុំសង្កេតឃើញថាស្បែករបស់ខ្ញុំវារាងភ្លឺហើយក្រចកដៃរបស់ខ្ញុំអីដកលឿនហើយមួយទៀតសក់ក៏ដូចជាសុខភាពខ្ញុំល្អជាងមុនផលិតផល Marine Collagen ហ្នឹងព្រោះជាតិវាគឺឈ្ងុយឆ្ងាញ់បងហើយអ្វីដែលកាន់តែពិសេសគឺអត់សូវផ្អែមទេហើយខ្ញុំស្រឡាញ់ខ្លាំងហ្មងដោយសារតែវាញ៉ាំទៅអត់មានក្លិនឆ្អាបឬក៏អីចឹងណាបងបើសម្រាប់ខ្ញុំជាអ្នកប្រើប្រាស់ផ្ទាល់ហ្មងខ្ញុំញ៉ាំជាមួយនឹង Marine Collagen ហ្នឹងគឺវាអត់មានផលប៉ះពាល់អីទេបងព្រោះដោយសារតែផលិតផលហ្នឹងគឺជាផលិតផលដែលអត់មានការរក្សាទុកហើយមួយវិញទៀតផលិតផល Marine Collagen នេះគឺមានរោងចក្រផ្ទាល់នៅកម្ពុជាផងដែរទៅបើសិនជាខ្ញុំមានមិត្តភក្តិដែលមានបញ្ហាដូចខ្ញុំមកបងគឺខ្ញុំច្បាស់ជាណែនាំខ្លាំងហ្មងក្នុងការប្រើប្រាស់គឺខ្ញុំនៅតែបន្តចឹងបងនិយាយទៅគឺថាផលិតផលដែលល្អគឺអត់អាចឈប់ប្រើបានទេអញ្ចឹងជាចុងក្រោយគឺខ្ញុំចង់ណែនាំទៅមិត្តមិត្តនារីទាំងអស់គ្នាដែលគាត់ចង់មានសម្រស់ស្រស់ស្អាតក្មេងជាងវ័យគឺគាត់ត្រូវញ៉ាំជាមួយនឹង Momoko Collagen សុកាស្រីសមុទ្រទឹកជ្រៅ។